ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូណែនាំអេកសាយពាក់ព័ន្ធមួយក្បាលពោះ4ក្បាច់សម្រាប់បងប្អូនដែលគាត់នៅទីរួមខេត្តដែលនៅឆ្ងាយជាពិសេសគឺបងប្អូនដែលអត់មានឧបករណ៍គ្រប់គ្រាន់សម្រាប់ការហ្វឹកហាត់ក្បាលពោះអញ្ចឹងបងប្អូនតាមដានអរគ្នា4ក្បាច់នេះគឺការចែករំលែកសម្រាប់បងប្អូនអាចធ្វើលំហាត់បាននេះនៅតាមផ្ទះឬក៏នៅកន្លែងណាដែលសមរម្យសម្រាប់បងប្អូនឥឡូវយើងមើលដល់គ្នា4ក្បាច់នេះពាក់ព័ន្ធជាមួយក្បាលពោះទាំងមូលតែម្ដងកដាលជាហៀនខាងលើនិងខាងក្រោមណាតោះឥឡូវយើងចាប់ដើមត្រីខ្លួនជូនអ្នកនរគ្នាក្បាច់ទី1គឺផ្នែកក្បាលពោះកដាលគឺយើងលេងចាប់ពី15ទៅ20បងប្អូនចាំថា control បាញ់ខ្យល់យើងពេលយើងឡើងក្បាច់បាញ់ខ្យល់យើងកុំលឿនពេកយឺតយឺតតិចៗណាទប់មួយមួយឥឡូវយើងចូលក្បាច់ទី2ក្បាលពោះខាងក្រោមបងប្អូនអាចលេងចាប់ពី15ទៅ20មកខាងបានន័យថាជើងត្រង់បាញ់ខ្យល់មួយមួយ yes បងប្អូនក៏ផ្លេចការដកដង្ហើមបាញ់ខ្យល់មួយមួយទប់ control ប្រឹងក្បាលពោះឲ្យជាប់ឥឡូវយើងចាប់ក្បាច់ទី2យើងចូលក្បាច់ទី3តែម្ដងក្បាលពោះផ្នែកខាងលើកដាលខាងក្រោមគឺចូលទាំងអស់តែម្ដងគឺក្បាច់នេះបងប្អូនចាប់ពី12ទៅ15complete 12ទៅ15គ្រប់ exercise ទាំងអស់បង